បាទ Hello សួស្តីបងប្អូនបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតយកមកបង្ហាញជូនបងប្អូនណាបាទថ្ងៃនេះគឺយើងធ្វើ sub ធ្វើតេស្ត sub បងប្អូនណាគឺ sub 5ទឹក ampli ជាប់បាទនេះមុខវា5ទឹកណាបាទអ្នកខ្លះហៅមុខ18អ៊ីងហ្នឹងឯងបាទអានេះ ampli ជាប់ទាំងពីរបងប្អូនណាបាទក៏ប៉ុន្តែ ampli វាទាំងពីរនេះគឺ spec វាអត់ដូចគ្នាទេបងប្អូន spec វាគឺផ្សេងគ្នាបាទនេះ ហើយសម្រាប់ការយកទៅប្រើប្រាស់ក៏ផ្សេងគ្នាដែរណាសម្រាប់បងប្អូនអ្នកដែលគាត់ត្រូវការអីតំណតំណងចូលមកបាទអាចប្រាប់ពីតម្រូវការបងប្អូនបានតើបងប្អូនចង់យកទៅប្រើបែបតម្រង់ម៉េចណាអានេះគឺយើងអាចធ្វើការផ្លាស់ប្ដូរសលេងបានណាបាទលេងលក្ខណៈ DJ music ឬក៏ live ផ្ទាល់ឬក៏យកលក្ខណៈតន្ត្រីសុទ្ធបានណាប្រភេទនេះបាទតាក់តងទៅនឹងពីរនេះគឺបាទ spec វាផ្សេងគ្នាបងប្អូនណាបាទនេះគឺមួយម៉ូតទៀត បាទមុខមាត់ដូចគ្នាក៏ប៉ុន្តែតាក់តងទៅនឹង ampli របស់វាគឺផ្សេងគ្នាហើយតាក់ទងទៅនឹងសំឡេងនៃការបញ្ចេញក៏ផ្សេងគ្នាដែរបងប្អូនណាបាទសម្រាប់ប្រភេទនោះគឺសម្រាប់បងប្អូនអ្នកនៅតាមបាទបាទយើងតាមស្រុកស្រែជនបទឬក៏ប្រើតាមដីឡូធំធំណាហើយចង់បានសំឡេង buffer ខ្លាំងរឹងអានេះវារៀងបុករឹងបន្តិចណាតែជះឆ្ងាយហើយខ្លាំងប្រភេទពួកនេះបាទយើងប្រើមួយម៉ូតហ្នឹងហើយសម្រាប់បងប្អូនយើង បាទដាក់តាមបន្ទប់ខារ៉ាអូខេឬក៏ប្រើតាមផ្ទះល្វែងបាទតាមបរិយអីបាទអាចមើលជាមួយនឹងប្រភេទនេះបានព្រោះអានេះយើងសំឡេងបុករៀងសតុនជាងអានោះក៏ប៉ុន្តែតាក់ទងទៅនឹងការផ្លោងចាញ់អានោះទេអានោះខ្លាំងជាងណាបាទតែអានេះគឺរៀងសតុនជាងអានោះណាអានោះរៀងរឹងជាងណាបាទអញ្ចឹងគឺពីរហ្នឹងតាក់ទងទៅនឹង spec អានោះខ្ពស់ជាងអានេះរៀងទាបហើយតាក់ទងនឹងសលេងគឺម្នាក់មួយបែបទេអញ្ចឹងសម្រាប់បងប្អូនអ្នកយកទៅប្រើប្រាស់បាទប្រើប្រាស់គឺបាទអាចប្រាប់ពីតម្រូវការរបស់បងប្អូនបានតើបងប្អូនយកទៅប្រើបែបយ៉ាងម៉េចណាដើម្បីស្រួលងាយស្រួលនៅក្នុងការយើងណែនាំជូនបងប្អូនបាទសម្រាប់ទាំងពីរនេះគឺតម្លៃក៏ផ្សេងគ្នាដែរអញ្ចឹងសម្រាប់បងប្អូនបាទអ្នកដែលចង់បាន បាទអាចតំណតំណងសាកសួរបានណាតាមរយៈ Facebook Page គឺប៉ោយប៉ែតថងបាសឬក៏បាទតាមរយៈលេខ Telegram បានបងប្អូនលេខ015 905និង905បាទអញ្ចឹងវីដេអូនេះគឺខ្ញុំមកបង្ហាញជូនបងប្អូនខ្លីៗប៉ុណ្ណឹងហើយលំអិតបន្តិចតាក់ទងទៅនឹងបាទរូបរាងធុងគឺស្អាតបងប្អូនណាបាទនេះគឺក្លឹបរូបរាងកងផ្លាកគេបាទថ្នាំទឹកថ្នាំនេះគឺអត់ជ្រាបទឹកទេណាបងប្អូនណាបាទនេះបាទទឹកថ្នាំដូចថ្នាំកស៊ូអញ្ចឹង អញ្ចឹងតាក់ទងទៅនឹងការជំរាបទឹកគឺអត់ជ្រាបទេបងប្អូនណាអានេះគឺប្រើដោយឡតជើងពងសម្រាប់សណាញ់មុខនេះគឺមានពីសប៉ុងណាមើលអត់ឃើញអូបល័រទេហើយដីក៏អត់ហុយចូលដែរណានៅពេលដែលគេប្រើបែបអញ្ចឹងណាបាទហើយនេះតាក់ទងនឹងដៃណាបញ្ជាក់ដៃបន្តិចបាទនេះដៃវាបាទស្អាតតាក់ទងនឹងធុងបាទមាំល្អមែនតើបាទបងប្អូនប្រើបាទ3 4 5ឆ្នាំ10ឆ្នាំអត់តាណាទេណាសម្រាប់ធុងនេះ បាទត្រូវទឹកអត់អីទេបងប្អូនណាកុំឲ្យតែទឹកត្រូវ ampli ព្រោះ ampli វាអត់ការពារជំរាបទឹកទេការពារតែសម្បកធុងទេអញ្ចឹងបងប្អូនយកទៅប្រើបើសិនជាទឹកកពុបលើអីគ្រាន់តែជូតចេញគឺចេញអស់ហើយអត់បាច់ភ័យព្រួយថាខ្លាចទឹកវាចូលទៅបៀមធុងធ្វើឲ្យធុងនឹងហើមធ្វើអីអត់ទេអានេះកង់ផ្លាកេសុតបងប្អូនណាមិនមែនក្តារ MC ក្តារកដាស់ទេណាបាទអញ្ចឹងគឺមាំណាបាទនេះកោសលាន់ពើពើបាទមុខ18ណាធុងណាហើយក្តារនេះក៏ បាទកម្រាស់វាគឺក៏18ដែរណាអញ្ចឹងបងប្អូនណាចង់បានអីតាក់ទងចូលមកណាបាទមានតម្លៃល្អជូនសម្រាប់ធុងណាបាទហើយ spec គឺខ្ញុំបានជម្រាបជូននៅខាងលើមិញហើយអញ្ចឹងខ្ញុំអត់លំអិតអីបន្ថែមយ៉ាងហ្នឹងទៀតទេបាទនាំបងប្អូនមើលមកជុំប៉ុណ្ណឹងបាទអរគុណវីដេអូនេះបញ្ចប់ប៉ុណ្ណឹងណាបាទ។